ព័ត៌មានជាបន្តជំវិញការប៉ះទង្គិចបានបង្កទៅជាសង្គ្រាមស៊ីវិលនៅក្នុងប្រទេសលីបេរីធ្វើឲ្យប្រជាជនធ្លាក់ចូលទៅក្នុងការលំបាកក្នុងផ្នែកជីវភាពរស់នៅប្រជាជននៅក្នុងប្រទេសលីបេរីកំពុងប្រឹងប្រែងតស៊ូនៅក្នុងជីវិតរស់នៅដោយការលំបាកលំបិនយ៉ាងច្រើនក្រោយពេលដែលសង្គ្រាមបានបញ្ចប់អស់រយៈពេលជាង10ឆ្នាំកន្លងមកនេះសេចក្តីរាយការណ៍បានបន្តថាការរស់នៅក្នុងទីក្រុងមុនរូវ៉ាបានប្រឈមនឹងបញ្ហាជាច្រើននៅក្នុងការរស់នៅបណ្ដាលពីសង្គ្រាមកើតមានបង្កឡើងដោយក្រុមបះបោរប្រឆាំងដែលធ្វើឲ្យប្រទេសធ្លាក់ចូលទៅក្នុងភាពទុរភិក្សអត់ឃ្លាននិងរងការបំផ្លាញនៅក្នុងប្រទេសគ្រប់បែបយ៉ាងដែលរហូតមកដល់ពេលនេះនៅតែស្ដារប្រទេសឲ្យប្រសើរឡើងមិនទាន់បាននៅឡើយទេក្រុមអ្នករងគ្រោះពីការប៉ះពាល់របស់ក្រុមបង្កបញ្ហានៅក្នុងប្រទេសនេះបានបន្តថាការមិនហ៊ានដោយអំពើបាតកម្មបះបោរនិងការវាយប្រហារគ្នាបានធ្វើឲ្យប្រជាជនជាច្រើនត្រូវប្រឹងប្រែងធ្វើការងារដល់ពិបាកដើម្បីរកកម្រៃចិញ្ចឹមជីវិតរីឯក្មេងៗមិនទាន់គ្រប់អាយុត្រូវប្រឈមនឹងការធ្វើពលកម្មធ្ងន់ធ្ងរប្រភពព័ត៌មានបន្តថាក្រោយការចុះហត្ថលេខាបញ្ចប់សង្គ្រាមស៊ីវិលរយៈពេល10ឆ្នាំបង្កឡើងដោយក្រុមបះបោរប្រឆាំងបានធ្វើឲ្យប្រទេសមួយនេះធ្លាក់ចូលទៅក្នុងការលំបាកនិងភាពក្រីក្ររហូតមកដល់បច្ចុប្បន្ននេះ